ទៀតអប្សរបវរកញ្ញា ចាបង មើលតែជំហានភ្លេចមើលចំកដាលពីអង្គាទៅអើយអូនមើលចុះ ចា នឹងហើយកូនប្រុសកូនស្រីរបស់យើងពីអតីតជាតិណាមុំ ចាបង កលេចមើលកូនស្រីអូនវងភ័ក្រអីមូលកន្លងនៃវងប្រច័នព្រា ចា វងនេត្រាខ្មៅរលើបដូចនៅឆ្នៃបបោមាត់ក្រហមពុំវិទិសេកសារិកា ចាបង បុរាណពោលថាបញ្ចពិតកល្យាណីស្រីគ្រប់លក្ខណ៍ស្រីល្អទាំង5ប្រការណាអូន ចា ទៅបងចិត្តបងថ្ងៃនេះស្រីគ្រប់លក្ខណ៍ដែលមានប្តីហើយអូនណា ចាបង គាត់សំនេះគាត់ណា ហ្នឹងហើយ បើយើងសំនេះយើង ងាប់ទៅមើលរៀង បញ្ចពិតកល្យាណីបងណាអូនណាយមានជាស្រីអគ្រប់លក្ខណ៍អើយបញ្ចពិតកល្យាណីអូនណាទៅវាយមានជាស្រីអគ្រប់លក្ខណ៍អើយម្ដាយនាងទុកលោកឪពុកហើយអស់មានតាំងហើយអស់ស្រីគ្រប់លក្ខណ៍នាងមានអត់ប្តីហើយម្ដាយនាងទុកលោកឪពុកអើយនាងតាំងហើយអស់ស្រីគ្រប់លក្ខណ៍ហើយនាងមានអត់ប្តីហើយ អូបារោះណា ទឹកចូលឆ្នាំហើយទឹកបានមួយរោងឈៀងបានមកណាតែដល់20រោងចុះនេះដូចទាសំកូនកន្លោះណា សំណា គេថាមនុស្សប្រុសមុខរាច្រើនមានរិទ្ធ ចាបង ជើងថ្មិញញឹកល្អិតចិត្តល្អជា ចា អ្នកនោះច្រើនបានជាអុកញ៉ាសំលេងសារកាបញ្ញាវ័យ ចាបង មានដឹងពីអ្នកនេះគូប្រមាណជាតិទេ ប្រហែលជាតិតែ 100ជាន់1000ជាតិទាំងជាតិហ្នឹងណា អញ្ចឹងហ៎ តាក់តែងគ្រឿងអំពរផោះស្ដាភ្លឺភ្លេចរំលេចពណ៌ល្អណាស់ ចា ដឹងសំអាងការណាទេអូន ស្មានកាលណាបង សម្អាងការកាយសទ្ធា អញ្ចឹងហ៎ គឺគេថាមិនដែលឃើញ ហ្នឹងហើយ ដល់តែឃើញស្អាតរបស់គេមែនណោះ ហ្នឹងហើយ មានទទួលសេវាកម្មជាច្រើនដូចជា ដូចជា ផាត់មុខ ផាត់មុខ ធ្វើសក់ ធ្វើសក់ តសក់ តសក់ តរូបភ្នែក តរូបភ្នែក តរូបក្លៀកអត់ ទៀមដៃគេតអាហ្នឹង ទេលោកចង់ពាក់ផ្កាចប៉ាឲ្យតឲ្យពាក់ទៀត អូយពីបតែ តម្រូវចិត្តអតិថិជន គេពាក់លើសក់អីទៅពាក់ក្លៀកខុសគេចុះ ពាក់សក់អ่ะ អី និយាយសក់ដឹងសក់កើតពីណាអត់ ចេះសួរសក់តែកើតមកមានស្រាប់ឯម៉ាក់ណ អត់ទេអូន ថៃ មិនឲ្យបងប្រាប់ ហ្មង សម័យមុនពពុទ្ធព្រះអង្គចាប់បដិសន្ធិ ម៉េច មនុស្សលើលោកីអត់មានសក់ទេទៅ អញ្ចឹង អើ អត់សក់ឯង អត់សក់អត់រោម ស្អីគេអត់រោមទៀត អើ អូ តែមិនមែនអត់តែមនុស្សទេណា អាម៉េច សត្វក៏អត់ដែរ សត្វអត់ដែរ អាដល់ខែក៏ដឹកតែជះពេកប្រអិនអាណិតពេកដឹកសក់4កងកលើតាមផែកំពង់សោមមកចែកចិត្តវត្តខាងក្នុងហ្នឹង មកចែកនៅហ្នឹងឯង អើអញនៅនោះអញដឹង អូ មកដល់ឡាគោក៏បីចង់បានរូបពេកខ្លួនឲ្យល្ងាចយក យក សេះចង់បានសក់ពីមុខកន្ទុយវែងយកតោយកខ្លាយកអត់លឺឈ្មោះមនុស្សហលីង អត់លើឈ្មោះសោះ មនុស្សភ័យខ្លាចអស់សក់រត់ឆ្លេឆ្លាឆ្លេឆ្លាលូខ្វាក់ លួចមក បើថាណាលូមិញវើយខ្ទប់ក្លៀកបប អូ គេចောက်ក្លៀកទូរស័ព្ទថ្ងៃឯង ចាំង អើចែកទៀតហ៎មន់យកទាយកកងោកយកកងានយកព្រៀបចាកអលោកយកមកយកសក់មកយករោមមកអស់អត់លឺឈ្មោះមនុស្សទៀត អត់លើឈ្មោះទៀត ដល់អាប្រកាសណាភ្លេចកត់ឈ្មោះមនុស្សចូល យេហ៊ី មនុស្សភ័យខ្លាចអស់សក់ម៉ែអូរត់ឆ្លេឆ្លាជិះឆ្លាលូខ្វាក់ទៀត លួចទៀត បានថាណាលូទៀតអីវើយខ្ទប់ក្បាលបប អូ គេធ្លាក់មកជាប់ចាំជាប់ពុកមាត់ថ្មេមថ្មាមហី អញ្ចឹង ប្អិនដឹងបដ ாய் ដឹងបដ ாய் យើងអាសត្វមនុស្សថោកទាបឯងជួអត់តម្រង់គេចាំលួច ចាំលួចឯង អត់ឲ្យឯង កុំឲ្យ គេសល់បានតិច សល់បានតិចឯង លូប្អិននឹងឲ្យភ័យដល់ញ័រចឹង អូ ហ៎យកអស់មកមនុស្សយកអស់ឲ្យមនុស្សយកអស់ឲ្យមនុស្សមនុស្សហិតតែភ័យរត់ឆ្លេឆ្លាជើឆ្លាលូខ្វាក់ទៀតអូប្អិនថាណាលូទៀតអីវើយខ្ទប់បាក់ដល់រយ ហើយមកដាក់ឡៃណាបង ហ៎ ដាក់ឡៃណា ទុបប៉ុណ្ណឹង អឺ ឥឡូវនៅនឹងដោយ ស្អីគេនៅហ្នឹងទេ អឺតាអាចារ្យយកបានច្រើនជាងគេផ្ទះគាត់ចិត្តខាងក្នុងហ៎ អើអាចារ្យលោបលុនម៉េច សក់កញ្ញាញ់គេយកដែរ សក់កញ្ញាញ់ក៏យកដែរ ឯងនេះបានមកមក បានបានមកមក អឺ ម៉ែបានប៉ុណ្ណឹងល្អទៀត អឺ បើខ្ញុំអត់ផង អឺ ខ្ញុំមិនទាំងមាត់ផងបានណោះមាត់ អត់ ធ្វើអីអត់ មកតិចអត់ដែរ មកអត់តាន់គេ មក ដល់ បង ស្ទះពេក មកតិចអត់ដែរ អត់ទេយាយប្រាប់ដងម្ដងអត់ស្ដាប់ មកសៃអត់ដែរអូយអានឹងផ្លាតងាប់ទៅពាក់បែបតាខ្មៅហ៎ អេចាំបាច់ពេលបន្តាធ្វើអី ទៅចង់បានអត់ ចង់បានតើ ច ចង់មក ទៅណា ទុកទឹក ទៅធ្វើស្អី អញចែកសក់ខ្លះ អូយមិនបាច់ទេសល់កញ្ញានេះឯងដៃពុំមកចែក មុនកញ្ញាញ់លើពលីអីអូន ពលាហ្មង មុនទីមកវិញនេះ ងាប់ បលែងទៅទ្រូបទៅវិញនោះបលែងទ្រូប អូ ខាងពេកពលីលាបណាំក្រហមដោយ បងឯងអូន ឥឡូវក្រហមដូចមីអូនហ្នឹងលាបពីរនាក់ អេស្អីគេ លាបដងនាក់សក់ ញ៉ៃញ៉ៃអា តែម្សិលមិញលាបម៉ៅពេក ចា អី អូពេលចូលឆ្នាំលាបក្រហមហ្មង ចូលសួរហ្នឹងបន្តិចនេះ ចូល អញញឹមតាំងពីព្រឹក ហ្នឹងហើយ បានជាភរិយាបរោះណាបរោះនោះដឹងតែសំណាងមកជីវិត ហ្នឹងហើយ នឹងហើយសុកទេអូន សុក ឈ្មោះអីពៅ គោះរ៉េតស្រីរត រ៉េតស្រីរតអរតណាយស្រីរតសងសាកំសត់បំណិតរៀមព្រាត់បងសំដីរត់កាយអរណាណារត់អើយអរតណាយស្រីរតអូន ងាប់ហើយហើយមានមកតែកបីសុំគេទៅ អត់ដែរលឺបត់ហ្នឹងទេអត់ដែរលឺបត់ហ្នឹងអត់ ហើយមកមៀត ហ៎មៀតស្អាត ងាប់ហ៎ ស្រីរតអាយុអានឯអូន 17 17អមម អមមស្អី ចុះឈ្មោះបោះឆ្នោត អត់មានតតបោះទេ ចូលឲ្យហើយតែខែ6គេបោះព្រាតហើយ ចេះហ่ะ ហឹមហើយជំរាបសួរអូនសុកទេនាង តប សក់ស្អាតណាស់ឃើញទេ ហ្នឹងហើយ សក់ទងដែងដូចនាងនាគនេះគឺសក់នាងនាគណា ហ្នឹងហើយ បថងតោងស្បៃនាងនាគសក់នាងនាគទងដែងណា ចា ស្អាតណាស់ ស្អាតណាស់ ហើយអើយទីវាយស្រីទៀវចង្កៀងរៀនរៀនសំស្រីខ្មែរណាកែហួយចង្កៀងរៀនរៀនសំស្រីខ្មែររូបល្អម្លេះទេមានមេឈ្មោះអ្វីនៅឆាមយើងឈ្មោះអីអូនអវិនហេស្អាតណាស់អវិនលឺបត់មិញលឺសំណោះចូលឆ្នាំផុតហើយនេះ ហ្នឹងហើយ បត់មិញហ្នឹងបត់ចូលឆ្នាំហើយ ចា ហើយស្រុកខ្មែរហ្នឹងគេនិពន្ធមានបទភ្ជុំឮតែនួនប្រែតនឹកឃើញភ្ជុំហ្មង ហ្នឹងហើយ ហើយបើឮតែបទមិញហ្នឹងនឹកឃើញចូលឆ្នាំ ចា មានបទមួយទៀតនឹកឃើញកឋិន អញ្ចឹងហ៎ ចូលឆ្នាំគេច្រៀងហើយអើយពីវាយអើមែនទេ អេអេដែរដែរ អើណែបើកអេកូតិចមើល អូ ហើយអើយបងបោះឈុងទៅទៅអូនចាំចាប់ឈុងបងណាកែហួយនេះចាំចាប់ឈុងបងចាប់ហើយរៀមសងថាអូននឹងបងជាគូនឹងគ្នា អូ ស៊ីអារម្មណ៍ ទៀត ស៊ីអារម្មណ៍ ស៊ីអារម្មណ៍ទៀត នឹងបាត់ចូលឆ្នាំហើយបាត់កឋិនមានបាត់កឋិនទៀត បើកថាមិន បងស្រណំថាកដកណាសង្សារបងអើយស្រណំខាកដកណាអើយធ្លាក់ចោលធ្លាក់ចោលហើយរអិតសង្សារបងអើយនាំអូនទៅលេងកឋិនបាត់បាត់កឋិន បាត់អីក៏មានដែរណា បុរាណលោកឲ្យមានច្រើនណា ហ្នឹងហើយ ហ្នឹងហើយអូនហើយ ថៃ សួរទៅទី1ទី2ទី3ញីក្បិនភ្នួងចាំខ្ទេច ថៃថៃបានញី ថាអាប្រកាច់ចង់ឆ្លើយចងក់បាត់ទូអញ សួរតិចអីចឹង ឈ្មោះអីដែរនាងអាផោស្អាតមួយយ៉ាងណាសគុបសគុំណាថាឃើញមុខសគុបសគុំណា ហ្នឹងហើយ អោស្រីស្រស់ចំទេបងបាំងដៃមើលឃើញអូនពេញចំទងណាហើយចំតងបីដូចប្រច័នរាំងពេញវងប៉ុណ្ណឹងកំពុងតែពេញវ័យចរិយាសំណាស់រឹកវាកយកូនអង្គាដូចគេណរៃអើយគេណរៃគុណមើលកំព្រាំងសំលើស្រីវិស័យទេវតាចាកាលាឋានគុណមើលអូននាងយូរយូរបីដូចគំនូពីសួរសិនអើអើយសួរសិនហាំងទេពប្រណំសំប្រណិតឲ្យរៀមទុំចិត្តស្ទើរតែបានស្រឡាញ់អូនណាស់ស៊ូដេកអត់ក្រៃពើកំសត់នាំមកទៅកំសានអូយហត់ណាស់ អើយបាច់ខ្យល់លើហើយផឹងឡា ការចង់ចង់ការដែរអត់ចុះចង់អត់ចិត្តដែរ បាញ់មកជួលភ្លេងមកអូនអើយដាច់បាយបង ងាប់ហើយ ជុំហើយម៉ែអើយសល់លុយ4រៀល 4រៀល អឺ 16000ហ្នឹង ទៅបើកមើលក្នុងកងសល់2រៀលទៀត6រៀលអឺជួយបានរត់ហៅមករោងទិញសៀងមិនអីបាល់ណា អូទិញតុកអីចឹង ដឹងពឹងណាទុកណៃ ចឹង ហ្នឹងហើយ ឯង អរគុណណាស់ហើយយ៉ាងដំលោកជំទាវភាកិត្តិយសចូលលោកកលេសភត្រាមកមើលកូនកំឡោះខ្ញុំ ចា អញញឹមតាំងពីព្រឹក ហ្នឹងហើយ បុរសគ្រប់លក្ខ គ្រប់លក្ខ លក្ខគ្រប់រឿងអត់ឲ្យប្រពន្ធដឹង ហើយមិនប្រងលាក់ទុកទាំងអស់ហ្មងអី អារឿងពិបាកហត់នឿយក្តៅល្ងាគេដឹងទៅអីយើងប្រុសឲ្យដឹងថាបានលួយចូលផ្ទះអូនណោមិនថ្នមប្រពន្ធមិនអញ្ចឹងឯស្ដាំដៃទៅជាអីអូនដែរ អឺប្រពន្ធ ប្រពន្ធពីរកាល ប្រពន្ធឥឡូវណា ប្រពន្ធណាបាទមួយម៉ោងនេះប្រពន្ធណា ហ្នឹងហើយ គេផ្ទឹមឲ្យប្រពន្ធណា ចា ស្រឡាញ់គ្នាមិនចាប់បង្ខំ ចា ម៉ែឪផ្សំផ្គុំមេឃុំបោះត្រា ហ្នឹងហើយ អាចារ្យឲ្យពរ ចា មានញាតិបងប្អូនយាយតាច្រើនកោះកមកជួយធ្វើជាកសិនសាកសី ចា ថាពីរអ្នកនេះ ចា បានគ្នាជាប្តីជាប្រពន្ធចាប់ពីពេលនេះតទៅហើយ ហើយហើយ ហ្នឹងហើយអត់មានដឹកមីអូននេះគេថាវាជិះម៉ូតូមួយប្រុសវាអត់បានវាវាយបែកមាត់ណា គេចាប់ហែកមួយ ណាអត់មានទេដឹកស្រីវាទៅអត់ទេដឹកប្រពន្ធគាត់មិនចឹងអូនណ ហើយហើយ បាបមកផ្អែម អូ ពេញចិត្តម៉ែក្មេកស្ដោក ពេញចិត្តស្ដោក ទៅមើលតកាហើយ ចា បើរកបាន1000ដុល្លារ ហ្នឹងហើយ សន្យាថាឲ្យប្រពន្ធ20រៀល អូយឲ្យតិចមក900ជាងទៀតទៅណា 20រៀលឲ្យទិញម្ហូប900ជាផ្ញើធនាគារទុកផងចាយមួយថ្ងៃអស់ហ្មងហ៎អេរកគេមានកំណត់ផងបានវៃ អូយតាចម៉េច អញតាចចឹងហ៎ អឺ ដៅដែរម៉ែ ដៅ អត់មានណាបិទក្តៅហ៎ អេបាត់តែមិនព្រះអាទិត្យពីលើមក បិទក្តៅយើងដាក់ខាងហាលមកវាត្រជាក់វិញហ៎អត់ដែរ សឹកបិទក្តៅម៉េច ហ៎ បិទក្តៅម៉េចគេបាំងហី ហ៎ គេបាំងហី អាបាំងក្តៅហ្នឹងតែក្តៅគេបិទចេះមកនោះបិទរុះចិត្តអត់ទៅណាហ្នឹងហើយតែនិយាយតទៀតទៅសួរអូនសុកទេនាងសុកណាហើយថ្ងៃនឹងថ្ងៃរៀបអាពាហ៍ពិពាហ៍ប្អូនស្រីផ្ទាល់សប្បាយចិត្តខ្លាំងទេអូន ខ្លាំងណាស់ អឺខ្លាំងណាស់ណាទៅមើលតែស្អែកសប្បាយជាងនឹងទៀត ដៃ ចំណេញលុយចំណងដៃ អូអញ្ចឹងណា អឺ អូ មិនសប្បាយជាងគេម៉ោងម៉ានអត់ ម៉ងណាបង មក2 10យប់ ចាប់បាត់ហើយសប្បាយស្អី សក់ហ្នឹង ហើយសប្បាយស្អីគេ ចាក់លុយរាប់ អូរាប់ចំណងដៃហ្មង កាលអញការស៊ី100តុក អញ្ចឹង គ្រាន់តែចាប់ឲ្យចាក់លុយលុយពុំឈូ ងាប់ហើយ ឲ្យរាប់ឈូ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 អូខេយកហើយ យកហើយ ចុងភៅយកហើយ ចុងភៅយកហើយ ភ្នួងយកហើយ ភ្នួងយកហើយ ជាងថត ជើងថតយកហើយ ទៅពាក់សិន ជពាក់គេធ្វើស្អី អត់តន់ឲ្យរូបឲ្យលុយមិនទៅបាក់ អញ្ចឹង ពួកហ្នឹងមិននឹងល្អយហ្មង អូយនិយាយដើមគេទៀតស៊ីត្រាវទៀត ចែកឈូឈូឈូអស់លុយ អស់លុយ អស់លុយពួកម៉ាយឡើងតាំងតាតាប៊ូមកចោលដែរ2000ដុល្លារ អូច្រើនណាស់បង អានោះវិញសបង អូសវឹងចង់ច្រើន ចោលឲ្យ2000ដុល្លារអញយកលុយគេមកស៊ីចាយស៊ីចាយ អូសបាយចាយមក បានមួយអាទិត្យអនុការវិញ អន់គេធ្វើមិនទៅចុះ វាសបងយកលុយទៅផ្ទះរួចផ្ញើអញមានណាលក់គោ4ថែមស្រូវ6បាវទៀតបានចង់ដៃគេគ្រប់ អូយខំតអបានចាយ ក្រ ហើយ ទុកអមៃណា អូយអាណិតទៅណា ហ្នឹងហើយលេលើលេលើអូន លេដូចឈួតចឹងថាលេនេះ ណែជុកបត្រៃមាសក្រាស់តាក់ត្មងអូនណារំលឹកដល់គុណស្កទេវរាជកពូស្ដេចទេវតាជុកបត្រៃមាសក្រាស់តាក់កាលណាបើបានមើលដៃពើស្រីទេពអប្សរបបកញ្ញាដូចសេចក្តីបំណងអង្គអញបងប្រាថ្នាហោះមកអើចាប់មកប៉ាប់មកស្ទួយអូនណាកត្រៃមាសក្រាស់តាក់ទឹកបន្ថែពីដោទឹកអាណត្តិស្រះទឹកសេរី3ប្រការឃើញអស់ឲ្យអូនមកពីនេះតែម្ដងកត្រៃអើយកត្រៃ ព្រឹកព្រៀងស្វាងត្រាស់ប្រសូរិយាបងនាំធីតាអូននាងដាលុងកត្រៃត្រៃមាសក្រាស់ប្រាំងពិតជាមានតម្លៃត្រៃអើយអើយកត្រៃអើយខ្ញុំយកមកដល់ហើយមកដល់ល្មមអាចារ្យរៀងស្អាតសាច់ស្អាតដូចវិញងអាចារ្យអាចារ្យស្រុកខ្ញុំណាមកចវលនេះចវលនេះនៅកណ្ដាលថ្ងៃមក20ឆ្នាំក៏ប៉ុណ្្នឹងដែរពណ៌អត់ហើហ្មងហ្នឹងហើយអត់ហើពណ៌ទេសុខសប្បាយទេលោកឪ សប្បាយ ប្របាទខ្ញុំបាទវិសកម្មទេបបុត្រអំពើទេពអប្សរបបកញ្ញាថ្ងៃនេះសកទេរាជកពូស្ដេចទេវតាលោកចាត់មកឲ្យនាំបរិខាទឹកពីឋានសួគ៌សត្វមកជាវជូនលោកផល្លាមហាសម្បត្តិមកទៀនប្រុស បាទអរគុណណាស់ខ្ញុំបាទជាថាប្តីស្រីបកុលបានឲ្យភុកទានបួងសួងដល់សកទេវរាជ ជាស្រេចទេវតាថាបើសិនជាបុត្រីបុត្រារបស់លោកពិតជាគូគភពនិស័យគូក្រងពាណិជ្ជជាតិមែនសូមលោកប្រទាននឹងកបិតកោខៃកត្រៃមាសក្រាស់ប្រាក់អ្នកទាំងពីរនាំមកហើយសុទ្ធសឹងតែជារបស់មានលៀបពិតប្រកបមែនទេណា បាទលោកឪ បាទចឹងខ្ញុំបាទជាមហាទេមហាមន្ត្រីមហាភក្តីអនុញ្ញាតអ្នកទាំងពីរជួបលោកផល្លាមហាសម្បត្តិផ្ទាល់ អូអូហ្នឹងមិនហែកទៅលូមួយព្រឹកទេបាទអាម៉ែត្រជើងពៀនពីរអ្នកប៉ាត្រកៃដៃម៉ាក់ត្រកៃដៃបាទទៅងាកទៅខាងនោះបាទនៅជើងថតបាទសូមពិសិដ្ឋពរជ័យលោកឪពុកលោកម្ដាយគូស្វាមីភរិយាថ្មីរកស៊ីមានបានការកម្មពុគុំចាក់ជុំដល់អពងជ័យជួបតែពុទ្ធពរតម្លៃ4ប្រការយុវណៈសុខៈពលៈ8គ្លីក្លិតឡើយបាទទាំងពីរអ្នកក៏សូមខខន្តីអភ័យទោសរកកំហុសឆ្គងផលតម្លៃប្របានពេញទុកជាមុនសូមចប់ឈប់និយាយ សារិកាកែវអើយសារិកាកែវកាចញ៉ាសារិកាកែវអើយសារិកាអោកែវកាចញ៉ាយបងលោបងលោមកឲ្យសើចញ៉ាអូណាបងលោមកឲ្យសើចញ៉ាអូណាថ្លៃអើយសុំមើលឲ្យជើងថ្មិញអើយហើយសុំមើលជើងថ្មិញអើយ អណាគុណណាជើងសងរិនជួអរមិញអណាគុណណាជើងសងរិនជួអរមិញអើយគុណណាមកគុណណាជើងមិញអ អូនគុណមើលជើងមិញមកចាំថ្លៃអើយត្រឹមដូចគេត្រីអើយអើយគេត្រីអើយ មីយ៉ាយស្រីមីមីយ៉ាយអោស្រីមីយ៉ាមីយ៉ាយស្រីមីមីយ៉ាយអោស្រីមីយ៉ាយកាត់ណាយសងកាត់សងអើយជ្រងថ្មីអើ អូណាកាត់សក់អើយជ្រងថ្មីអើអូណាថ្លៃអើយជាងណាគេកាត់ណាអើយអើយហើយជាងណាគេកាត់ណាអើយអើយ អណាជាងអែមណាកាត់មុខជាងអុកអោកាត់ក្រោយអណាជាងអែមណាកាត់មុខជាងអុកអោកាត់ក្រោ ណាវង